មានបណ្ដាសារព័ត៌មានក្នុងស្រុកមួយចំនួនបានចោះផ្សាយពីការដំឡើងពន្ធលើរថយន្តជួសជុលនាំចូលពីក្រៅប្រទេសនិងកាត់បន្ថយការយកពន្ធលើរថយន្តថ្មីក៏ប៉ុន្តែពាក្យចចាមអារ៉ាមនេះមិនមែនជាការពុត 100% ទេពោលគឺរថយន្តថ្មីនៅតែត្រូវបានយកពន្ធហើយពន្ធខ្ពស់ជាងកាលពីឆ្នាំមុនទៅទៀតដោយគ្មានការកាត់បន្ថយដោយការចោះផ្សាយរបស់បណ្ដាសារព័ត៌មានឡើយដូចនេះហើយអាជីវកម្មលក់រថយន្តថ្មីថ្មីនៅកម្ពុជានៅតែមានបញ្ហាដដែលនេះបើតាមការលើកឡើងរបស់ពាណិជ្ជករនាំចូលរថយន្តថ្មីមកកាន់ទីផ្សារកម្ពុជាអនុប្រធានសហព័ន្ធឧស្សាហកម្មយានយន្តកម្ពុជាបានលើកឡើងថាក្នុងចំណោមប្រទេសទាំង10ក្នុងតំបន់អាស៊ានកម្ពុជាគឺជាប្រទេសដែលបើកចំហជាងគេលើការនាំចូលរថយន្តជួសជុលឬមួយទឹកពីខាងក្រៅហើយគេរំពឹងទុកថារាជរដ្ឋាភិបាលនឹងកាត់គូដល់សុវត្ថិភាពចំពោះការប្រើប្រាស់រថយន្តនៅក្នុងប្រទេសកម្ពុជាពីព្រោះរថយន្តចាស់ៗដែលនាំចូលមកនោះมันអាចនឹងពីប្រវត្តិច្បាស់លាស់ឬអាចនឹងមានបញ្ហាបច្ចេកទេសណាមួយនាំឲ្យនៅពេលដែលយកទៅប្រើប្រាស់វាអាចនឹងមានគ្រោះថ្នាក់ណាមួយកើតឡើងក្នុងអំឡុងពេលបើកបរជាដើមនេះខ្ញុំសូមសុំអនុញ្ញាតពីកម្មវិធី 60 Buzz